បាទសូមអនុញ្ញាតជម្រាបសួរប្រិមិត្តជាទីគោរពនៅក្នុងកម្មវិធីដាំដើមជីវិតកម្មវិធីរបស់យើងគឺជាកម្មវិធីមួយដែលនិយាយតកតងទៅនឹងការលើកទឹកចិត្តបញ្ហាការលើកទឹកចិត្តនិងការអភិវឌ្ឍខ្លួនហើយថ្ងៃនេះខ្ញុំមានកិត្តិយសមែនទែនដែលបានវិលត្រឡប់មកកាន់កម្មវិធីដាំដើមជីវិតសាជាថ្មីដែលមានខ្ញុំបាទប្រាជ្ញវិជ័យបាទជំរាបសួរប្រិមិត្តទាំងអស់គ្នាហើយទីកម្មវិធីរបស់យើងគឺសុំនិយាយតកតងទៅនឹងគន្លឹះ25ប្រការដើម្បីធ្វើខ្លួនយ៉ាងណាឲ្យកាន់តែមាននៅភាពជឿជាក់លើខ្លួនឯងណាគឺ25ចំណុចឬក៏25គន្លឹះដើម្បីធ្វើយ៉ាងណាឲ្យមានការអភិវឌ្ឍខ្លួនដល់ជីវិតរបស់យើងឲ្យមានភាពជឿជាក់ទៅលើជីវិតរបស់យើងប្រិមិត្តជាទីគោរពដឹងមិនដែរថាភាពជឿជាក់លើខ្លួនឯងនឹងគឺវាចេះអតិពលទៅលើសកម្មភាពប្រចាំថ្ងៃរបស់យើងនឹងខ្លាំងមែនទែនដោយជការរកស៊ីអញ្ចឹងការរកស៊ីបើសិនជាយើងអត់មានភាពជឿជាក់លើខ្លួនយើងយើងទៅរកស៊ីវាប្រកាសជាអត់បានជោគជ័យមែនទេអានឹងចំណុច1ចំណុច2ការរៀនសូត្ររបស់យើងការរៀនសូត្ររបស់យើងបើសិនជាយើងគ្មានភាពជឿជាក់ទៅលើជីវិតរបស់យើងទីយើងក៏មិនអាចទទួលបានជោគជ័យដែរមែនទេអញ្ចឹងក៏យើងត្រូវតែជឿជាក់ទៅលើសមត្ថភាពរបស់យើងជឿជាក់ទៅលើជីវិតរបស់យើងនេះចំណុចមួយទៀតតកតងទៅនឹងគូស្រករតកតងទៅនឹងគូស្រករដែលស្វាមីភរិយាណាសង្សារក្តីគូស្រករដែលជាស្វាមីភរិយាក្តីនឹងគឺវាតកតងទៅនឹងការដែលជឿជាក់លើខ្លួនយើងហើយនឹងជឿជាក់ទៅលើដៃគូរបស់យើងនឹងបើសិនជាយើងគ្មានការជឿជាក់ទៅលើខ្លួនយើងឬក៏គ្មានការជឿជាក់ទៅលើមិត្តភ័ក្តិរបស់យើងដៃគូរបស់យើងទេសួរថាការទំនាក់ទំនងរវាងគូស្រករឬមួយក៏សង្សារនឹងបានទទួលលទ្ធផលល្អឯមូលហេតុអីនឹងហើយដែលចង់លើកឡើងអំពីបញ្ហានៃការអភិវឌ្ឍខ្លួននឹងតាមរយៈការសាងនៅភាពជឿជាក់លើខ្លួនឯងតាមរយៈការសាងនៅភាពជឿជាក់ទៅលើខ្លួនឯងនឹងគឺជារឿងសំខាន់មែនទែនវាប៉ះពាល់ទៅដល់គ្រប់ផ្នែកនៃជីវិតរបស់យើងវាប៉ះពាល់ទៅដល់គ្រប់ចរន្តនៃជីវិតរបស់យើងគ្រប់រន្ធនៃជីវិតរបស់យើងនៅឯងអញ្ចឹងហើយបានជាលើកគន្លឹះទាំង25ប្រការនឹងដើម្បីឲ្យយើងនឹងមានភាព confident នៅក្នុងជីវិតរបស់យើងឡើងចំណុចទី1ឲ្យឈ្មោះថា love yourself គឺមានន័យថាបុគ្គលដែលចង់អភិវឌ្ឍខ្លួននឹងគឺត្រូវតែស្រឡាញ់ខ្លួនឯងត្រូវតែស្រឡាញ់ខ្លួនឯងឲ្យបានច្រើនបើសិនជាយើងចង់អភិវឌ្ឍខ្លួនយើងបើសិនជាយើងចង់កសាងនូវភាពជឿជាក់លើជីវិតរបស់យើងនឹងចំណុចទី1គឺយើងត្រូវតែស្រឡាញ់ខ្លួនឯងស្រឡាញ់ខ្លួនឯងនៅពេលដែលយើងស្រឡាញ់ខ្លួនឯងបានច្រើនប៉ុណ្ណាអភិភជឿជាក់នៅក្នុងជីវិតរបស់យើងនឹងក៏វាកើតឡើងប៉ុណ្ណឹងដែរពីព្រោះនៅពេលដែលយើងស្រឡាញ់ខ្លួនឯងណាគាត់នៅពេលដែលយើងស្រឡាញ់ខ្លួនឯងនោះគឺវាធ្វើឲ្យជីវិតរបស់ជាតិនោះគឺពុះពេញដោយកម្លាំងពុះពេញទៅដោយធម៌ពុះពេញទៅដោយការប្រយ័ត្នប្រយែងពុះពេញទៅដោយគេហៅថាសតិសម្បជញ្ញៈរបស់យើងគឺពុះពេញទៅដោយគោលដៅពុះពេញទៅដោយការសប្បាយចិត្តចំពោះខ្លួនឯងអាការសប្បាយចិត្តជាមួយខ្លួនឯងអាការចង់ជួយខ្លួនឯងអាការស្រឡាញ់ខ្លួនឯងនឹងហើយដែលធ្វើឲ្យបុគ្គលនោះគឺមានភាពជឿជាក់ដល់ខ្លួនឯងទីអភិភិបជឿជាក់ទៅដល់ជីវិតខ្លួនឯងនឹងកាន់តែខ្លាំងឡើងអានឹងគឺជាចំណុចមួយដែលយើងឃើញថាការកសាងឬក៏ការអភិវឌ្ឍខ្លួនឬមួយក៏ជាការដែលយើងកសាងនៅទំនុកទុកចិត្តឲ្យខ្លួនឯងនឹងគឺតាមរយៈការស្រឡាញ់ខ្លួនឯងយើងបានឃើញហើយ
គ្រប់ផ្នែកនៃជីវិតរបស់យើងបើសិនជាយើងឆ្លាញ់ខ្លួនឯងណាកូនត្រែងយើងធ្វើអីក៏យើងមានប្រសិទ្ធភាពដែរមែនទេយើងចេះប្រើប្រាស់ជីវិតរបស់យើងឲ្យមានប្រសិទ្ធភាពក៏ប៉ុន្តែបើសិនជាយើងអត់ចេះឆ្លាញ់ខ្លួនឯងវិញផ្ទុយទៅវិញណាយើងអត់ចេះឆ្លាញ់ខ្លួនឯងវិញវាយ៉ាងមិនដែរកូនត្រែងបំផ្លាញខ្លួនឯងថាពេលវេលាច្រើនហ្នឹងគឺយើងចាប់ផ្ដើមបំផ្លាញខ្លួនឯងយើងចាប់ផ្ដើមអត់មានពេលវេលាច្បាស់លាស់សម្រាប់ខ្លួនឯងយើងនៅពេលដែលយើងពិបាកចិត្តយើងចង់ទៅសម្រាប់ខ្លួននៅពេលដែលយើងពិបាកចិត្តយើងចង់ទៅធ្វើបាបគេយើងចង់ធ្វើបាបខ្លួនឯងយើងចង់សម្លាប់ខ្លួនឯងយើងចង់សម្លាប់អ្នកដទៃនៅពេលដែលយើងអត់សុខចិត្តនៅពេលដែលយើងអត់បានអីដូចតែការគិតរបស់យើងនោះគឺយើងចាប់ផ្ដើមធ្វើបាបខ្លួនយើងឬក៏ធ្វើបាបអ្នកដទៃក៏ប៉ុន្តែនៅពេលដែលយើងស្រឡាញ់ខ្លួនឯងនៅពេលដែលយើងជឿជាក់ទៅលើខ្លួនឯងនៅពេលដែលយើងស្រឡាញ់ខ្លួនឯងផុតនោះគឺនៅពេលដែលយើងជួបនូវបញ្ហាអីមួយនៅពេលដែលយើងពិបាកចិត្តនៅពេលដែលយើងតូចចិត្តអីមួយនោះគឺយើងចាប់ផ្ដើមរកឱកាសរកពេលវេលានឹងដើម្បីអភិវឌ្ឍគឺឈរទៅលើដំណោះស្រាយមិនឈរទៅលើបញ្ហាអាកន្លែងទាំងហើយដែលឈ្មោះថាគន្លឹះនៃការអភិវឌ្ឍខ្លួនឬក៏ជាគន្លឹះនៃការសាងនៅភាពជឿជាក់ដល់ខ្លួនឯងនឹងជាចំណុចមួយដែលចង់លើកឡើងនៅក្នុងកម្មវិធីរបស់យើងហើយចំណុចទី2ដែលជាគន្លឹះសំខាន់មួយដែរដើម្បីសាងនៅភាពជឿជាក់ឲ្យដល់ខ្លួនយើងហ្នឹងគឺចំណុចទី2ហ្នឹងគឺយើងចាប់ផ្ដើមធ្វើខ្លួនយើងឲ្យសុបាយចាប់ផ្ដើមធ្វើខ្លួនឲ្យសុបាយគឺចាប់ផ្ដើមធ្វើខ្លួនឲ្យរឹងមាំចាប់ផ្ដើមធ្វើខ្លួនឲ្យរឹងមាំចាប់ផ្ដើមធ្វើខ្លួនឲ្យសុបាយគឺយើងចាប់ផ្ដើមឈរឲ្យត្រង់នៅប្រិមិត្តគឺយើងចាប់ផ្ដើមឈរឲ្យត្រង់ហើយយើងចាប់ផ្ដើមញញឹមទៅដាក់កញ្ចក់ញញឹមទៅដាក់កញ្ចក់ណាគួរឲ្យអាណិតមែនតែនដែលមនុស្សយ៉ាងច្រើនហ្នឹងគឺគាត់អត់បានហ្វឹកហាត់នៅការញញឹមហ្នឹងឯងអាការដែលយើងញញឹមទៅដាក់កញ្ចក់យើងនឹងឃើញមនុស្សម្នាក់ទៀតញញឹមដាក់យើងនៅក្នុងកញ្ចក់ហ្នឹងគឺវាធ្វើឲ្យយើងសុបាយចិត្តមែនទេកូនត្រែងគឺធ្វើឲ្យយើងសុបាយចិត្តគឺធ្វើឲ្យយើងនឹងមានអារម្មណ៍ល្អឡើងមានការជឿជាក់លើខ្លួនយើងវិញថាយើងអាចធ្វើបានថាយើងអាចធ្វើបានគ្រាន់តែយើងញញឹមដាក់កញ្ចក់ហ្នឹងណាវាធ្វើឲ្យ reflex វាធ្វើឲ្យរំញួយទៅដល់ប្រព័ន្ធប្រសាទទាំងឡាយនៅក្នុងខួរក្បាលរបស់យើងនៅក្នុងសរីរៈរាងរបស់យើងនេះហើយធ្វើឲ្យយើងនឹងគឺចាប់ផ្ដើមមានទម្ងន់នៃការជឿជាក់លើខ្លួនយើងចាប់ផ្ដើមធ្វើឲ្យយើងនឹងយល់ថាជីវិតរបស់យើងមានន័យយើងចាប់ផ្ដើមសប្បាយជាមួយនឹងជីវិតរបស់យើងយើងចាប់ផ្ដើមឲ្យតម្លៃទៅលើជីវិតរបស់យើងយើងចាប់ផ្ដើមឲ្យតម្លៃទៅអីគ្រប់បែបយ៉ាងជុំវិញជីវិតរបស់យើងដោយគ្រាន់តែយើងនឹងញញឹមដាក់ក្នុងកញ្ចក់ឯណាអញ្ចឹងក៏យើងចាប់ផ្ដើមហ្វឹកហាត់រាល់ថ្ងៃដូចជាការដែលយើងចូលទៅងូតទឹកដូចជាយើងកំពុងតែពិបាកចិត្តអីលក្ខនឹងលក្ខក៏យើងអាចចូលទៅមុខកញ្ចក់ហ្នឹងហើយយើងអាចចាប់ផ្ដើមញញឹមយើងចាប់ផ្ដើមញញឹមដាក់ក្នុងកញ្ចក់ហ្នឹងឲ្យបានច្រើនហើយរួមមួយក៏យើងចាប់ផ្ដើមនិយាយដាក់ក្នុងកញ្ចក់ថាយើងជាមនុស្សល្អថាយើងជាមនុស្សស្អាតថាជីវិតរបស់យើងហ្នឹងគឺមានន័យជីវិតរបស់យើងហ្នឹងស្រស់ថ្លាជីវិតរបស់យើងហ្នឹងប្រកបដោយគុណភាពជីវិតរបស់យើងហ្នឹងគឺពិតជាមានតម្លៃយើងត្រូវតែប្រប្រាស់ជីវិតរបស់យើងហ្នឹងប្រកបដោយប្រសិទ្ធភាពលក្ខនឹងលក្ខយើងក៏យើងចាប់ផ្ដើមហ្វឹកហាត់អាកាយវិការបែបហ្នឹងឡើងចាប់ផ្ដើមហ្វឹកហាត់នៅអត្តចរិតបែបហ្នឹងឡើងចាប់ផ្ដើមហ្វឹកហាត់នៅពេលដែលយើងហ្វឹកហាត់ទៅយើងទទួលបានជោគជ័យទៅយើងទទួលបាននូវភាពអាជីវៈលើខ្លួនឯងនេះឲ្យកាន់តែខ្លាំងតែបើមិនដូច្នេះយើងគ្មានការហ្វឹកហាត់បែបហ្នឹងគ្មានរូបមន្តគ្មានតិចនិកទេជីវិតរបស់យើងវាចេះតែទៅតាមធម្មជាតិហ្នឹងឯងវាអត់ដឹងថាមិនដឹងចិត្តទៅណាវាមិនដឹងចិត្តដើរទៅណាវាមិនដឹងថាយើងដើរទៅនោះដើម្បីទទួលយកអីមែនទេគឺយើងអត់ដឹងតោះទៅសោះក៏ប៉ុន្តែនៅពេលដែលយើងមានការហ្វឹកហាត់នេះនៅពេលដែលយើងមានការហ្វឹកហាត់ទៅមុខកញ្ចក់ហើយយើងញឹមដាក់ក្នុងកញ្ចក់ប្រាប់ថាខ្លួនយើងបកកែសើចដាក់កញ្ចក់គឺយើងនឹងឃើញមនុស្សដទៃនៅជុំវិញខ្លួនយើងនោះគឺសើចដាក់យើងញឹមដាក់យើងអាកន្លែងហ្នឹងឯងធ្វើឲ្យជីវិតរបស់យើងកាន់តែមានភាពជឿជាក់ទៅលើជីវិតរបស់យើងបន្ថែមទៀតតកតងទៅនឹងការកសាងនៅទំនុកចិត្តឲ្យខ្លួនឯងនឹងគឺជាការដែលយើង
អាចយកភាពជឿជាក់លើជីវិតរបស់យើងនេះភាពជឿជាក់លើជីវិតរបស់យើងនឹងទៅប្រើប្រាស់ក្នុងជីវិតរបស់យើងនឹងប្រចាំថ្ងៃពីព្រោះបុគ្គលដែលខ្វះនៅការទំនុកចិត្តនិងបុគ្គលដែលកសាងនៅទំនុកចិត្តនឹងគឺខុសគ្នាតែម្ដងកូនត្រែងគឺគាត់អត់ហ៊ានធ្វើបានន័យថាគឺគាត់អត់ហ៊ានធ្វើអត់ហ៊ានធ្វើនៅអីដែលសំខាន់សំខាន់នៅក្នុងជីវិតរបស់គាត់គាត់អត់ហ៊ានធ្វើតែម្ដងគាត់អត់ដឹងថាអានេះវាជារឿងសំខាន់គាត់អត់ដឹងថាអានោះគឺជារឿងសំខាន់សម្រាប់ជីវិតរបស់គាត់ទេគាត់គិតតែពីខ្លាចតែម្ដងចំណុចទី3ហ្នឹងគឺឲ្យយើងធ្វើរឿងអ្វីដែលធ្វើឲ្យយើងមានអារម្មណ៍ល្អដែលធ្វើឲ្យយើងសប្បាយចិត្តយើងធ្វើអីដែលធ្វើឲ្យជីវិតរបស់យើងនឹងទទួលបានការសប្បាយចិត្តបើមិនជាយើងធ្វើទៅឲ្យជីវិតរបស់យើងអត់សប្បាយចិត្តទេណាគឺការធ្វើរបស់ជានឹងគឺយើងអត់ប្រកាប់មុខណាយើងអត់ជក់ចិត្តយើងអត់ដិតអារម្មណ៍យើងអត់មានការរំភើបយើងអត់មានការសប្បាយចិត្តយើងអត់មានភាពសាទរនៅក្នុងចិត្តរបស់យើងឯងអញ្ចឹងអាការងាររបស់យើងនេះគឺអត់ទទួលបានជោគជ័យទេប្រិមិត្តគឺប្រកាសជាអត់ទទួលបានជោគជ័យតែម្ដងខ្ញុំបានឃើញនៅក្នុងសង្គមខ្មែររបស់យើងច្រើនមែនទែនដែលប្រើវិធីបង្ខិតបង្ខំដោយប្រើវិធីមិនបំពេញតាមបំណងចិត្តមនុស្សខ្ញុំទាញជាឧទាហរណ៍ដូចជាការដែលបងប្អូនដែលកំពុងតែធ្វើការសិក្សានៅថ្នាក់ទី11ថ្នាក់ទី12នៃវិទ្យាល័យចឹងនៅពេលដែលគាត់ធ្វើការសិក្សានៅថ្នាក់ទី11 12នៃវិទ្យាល័យហ្នឹងគឺគាត់មានគោលបំណងមួយថាគាត់ចង់ទៅរៀនមហាវិទ្យាល័យឧបមាថាគាត់ស្រឡាញ់ធនាគារឬមួយក៏គាត់ស្រឡាញ់ទេសចរអីចឹងទៅក៏ប៉ុន្តែលោកឪពុកនិងម្ដាយរបស់គាត់ហ្នឹងគឺគាត់បដិសេធជាដាច់ខាតតែម្ដងគាត់បើគាត់បដិសេធជាដាច់ខាតថាមិនត្រូវរៀនផ្នែកខាងទេសចរមិនត្រូវរៀនខាងផ្នែកធនាគារព្រោះអញអត់ចូលចិត្តនៅពេលដែលគាត់ថាគាត់មិនចូលចិត្តហ្នឹងគឺគាត់ហ្នឹងគឺបិទសិទ្ធកូនរបស់គាត់ហ្នឹងដែរគាត់បិទសិទ្ធកូនរបស់គាត់ហ្នឹងដែរថាមិនត្រូវរៀនហើយកូនរបស់គាត់ហ្នឹងដើម្បីបំពេញបំណងតាមលោកឪពុកអ្នកម្ដាយរបស់គាត់ហ្នឹងនៅពេលដែលគាត់ចូលថ្នាក់មហាវិទ្យាល័យគឺគាត់ចាប់ផ្ដើមរៀនអីដែលលោកឪពុកអ្នកម្ដាយរបស់គាត់ហ្នឹងពេញចិត្តឧបមាថាគាត់អត់ពេញចិត្តផ្នែកខាងពេទ្យអីទេគាត់ប៉ុន្តែស្រាប់តែគាត់ហ្នឹងទៅរៀនពេទ្យអង្គគេដែរដល់ពេលទៅរៀនពេទ្យអង្គគេដែរស្រាប់តែចប់ពេទ្យមកគឺគាត់អត់អាចយកអាចជំនាញនិងចំណេះដឹងរបស់គាត់ហ្នឹងទៅប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃបានទេពីព្រោះគាត់អត់ធ្វើអីដែលគាត់ស្រឡាញ់គាត់អត់បានធ្វើអីដែលគាត់ចូលចិត្តទេគេហៅថា do what you love love what you do ធ្វើអីដែលអ្នកស្រឡាញ់អីដែលអ្នកធ្វើអីដែលអ្នកស្រឡាញ់អីដែលអ្នកធ្វើអានឹងហើយជាtechnic មួយនៃការដាស់យកឲ្យក្រោកខៃប្រាយយកនឹងឯងនៅពេលដែលយើងស្រឡាញ់ផុតនៅពេលហ្នឹងចិត្តរបស់យើងនឹងវាក្តៅឡើងចិត្តរបស់យើងនឹងគឺវារំភើបញាប់ញ័រចិត្តរបស់យើងនឹងគឺមានភាពសប្បាយរីករាយមែនទែននៅក្នុងការអភិវឌ្ឍខ្លួននៅក្នុងការធ្វើការងារនៅក្នុងការរៀនក្តីពីព្រោះគាត់ស្រឡាញ់ហ្នឹងមនុស្សឲ្យតែស្រឡាញ់នឹងគឺចាប់អត់ឈ្នះឲ្យប្រិមិត្តជាទីគោរពឲ្យតែស្រឡាញ់នឹងគឺចាប់អត់ឈ្នះតែម្ដងគូចាប់ផ្ដើមចូលទៅធ្វើចាប់ផ្ដើមចូលទៅអនុវត្តចាប់ផ្ដើមចូលទៅទោះបីជារឿងនឹងវាគ្រោះថ្នាក់ឬនឹងពិបាកឬនឹងមានឧបសគ្គប៉ុណ្ណាក៏គឺមនុស្សនឹងគេចូលចិត្តធ្វើដោយសារអីគេគាត់ចង់ធ្វើពីព្រោះគាត់គិតថាធ្វើទៅវាមានប្រយោជន៍គាត់ស្រឡាញ់អាហ្នឹងគាត់ស្រឡាញ់អាហ្នឹងគាត់ពេញចិត្តអាហ្នឹងគាត់រំភើបជាមួយអារឿងហ្នឹងអញ្ចឹងគឺគាត់តែធ្វើទៅហើយគាត់នឹងទទួលបានជោគជ័យបើមិនជាគាត់មិនទទួលបានជោគជ័យគឺគាត់ទទួលបានបបិសោតតែមែនទេកូនត្រែងអានេះហើយគឺជាកណ្ដឹងមួយទៀតដែលចង់ឲ្យប្រិមិត្តនឹងសិក្សាស្វែងយល់អំពីកណ្ដឹងទាំង25នេះដើម្បីឲ្យប្រិមិត្តនឹងស្គាល់អំពីចំណុចនីមួយៗហ្នឹងហើយយកធ្វើជាទស្សនៈនៃជីវិតយកធ្វើជាទស្សនៈកតិនៃជីវិតហ្នឹងដើម្បីដឹកនាំជីវិតរបស់យើងទៅធ្វើរឿងអីដែលមានប្រយោជន៍ទៅក្នុងឆាកជីវិតរបស់គាត់មួយទៀតខ្ញុំបានឃើញផ្សេងពីនឹងមួយដែរ
ដូចជាតាក់ទងទៅនឹងបញ្ហាការដែលរៀបចំឲ្យកូនប្រុសស្រីមានគូសកលស្អីដែរចង់លើកឡើងថាមនុស្សដែរទទួលបានការបង្ខិតបង្ខំឲ្យមនុស្សតែមានសេរីភាពហើយនឹងការពេញចិត្តនៅក្នុងការធ្វើនឹងវាផ្សេងគ្នាអញ្ចឹងគឺគាត់អត់ទទួលបានជោគជ័យតែម្ដងគឺគាត់អត់ទទួលបានជីវិតដែលថ្មីថ្មីនៅក្នុងជីវិតរបស់គាត់ទេបើសិនជាគាត់នឹងត្រូវបានគេបង្ខិតបង្ខំអញ្ចឹងគឺចាប់ផ្ដើមបិទងំជីវិតរបស់យើងដោយដៃរបស់យើងចាប់ផ្ដើមបិទងំជីវិតរបស់យើងនឹងដោយភាពមាត់ឆាត់នៅក្នុងជីវិតរបស់យើងចាប់ផ្ដើមបិទងំជីវិតរបស់យើងនឹងដោយខ្លួនរបស់យើងកុំអនុញ្ញាតឲ្យអ្នកដទៃនឹងមកដឹកនាំកុំអនុញ្ញាតឲ្យដៃរបស់អ្នកដទៃនឹងមកដឹកនាំជីវិតរបស់យើងគឺយើងមិនគួរណាឲ្យអ្នកដទៃនឹងមកដឹកនាំជីវិតរបស់យើងទេពីព្រោះជីវិតរបស់យើងនឹងគឺមានតម្លៃដល់ប៉ុណ្ណឹងដូច្នេះសរុបសេចក្តីមកថា love what you do do what you love មានន័យថាស្រឡាញ់អីដែលអ្នកទឹកកំពុងតែធ្វើនោះហើយធ្វើអីដែលអ្នកស្រឡាញ់បើសិនជាអ្នកមិនស្រឡាញ់ទេសូមអ្នកកុំធ្វើអីពីព្រោះនៅពេលដែលអ្នកធ្វើទៅគឺអ្នកទទួលបានបរាជ័យខ្ញុំធានាតែម្ដងខ្ញុំធានាថាបើសិនជាលោកអ្នកអត់ពេញចិត្តជាមួយនឹងការងារនឹងហើយលោកអ្នកគិតពីខំប្រឹងធ្វើណាគឺមានន័យថាអាការងារនឹងវាមិនស័កសមទៅនឹងសមត្ថភាពរបស់លោកអ្នកវាមិនមែនជាទេពកោសល្យរបស់លោកអ្នកហើយលោកអ្នកធ្វើទៅក៏អត់ទទួលបានជោគជ័យដែរក៏ប៉ុន្តែបើសិនជាអ្នកស្រឡាញ់បើអ្នកពេញចិត្តបើអ្នកជោគជ័យហើយធ្វើវាទៅទោះបីជាអ្នកដតីប្រាប់ថាហាយគ្មានសមត្ថភាពទេហើយជាមនុស្សអន់ណាហើយជាមនុស្សក្រណាគឺយើងកុំទៅស្ដាប់ពាក្យបុគ្គលដតីទាំងអស់នោះគឺយើងចាប់ផ្ដើមធ្វើទៅពីព្រោះយើងស្រឡាញ់អានឹងពីព្រោះយើងចូលចិត្តអានឹងពីព្រោះយើងមានការរំភើបជាមួយអានឹងនឹងគឺជាចំណុចទី3ដែលចង់លើកឡើងនៅក្នុងកម្មវិធីដាំដាមជីវិតគឺចំណុចទី4ដែលខ្ញុំចង់ផ្ដល់នៅកន្លឹះដើម្បីការជឿជាក់ទៅលើខ្លួនឯងហ្នឹងគឺចំណុចទី4ហ្នឹងគឺចាប់ផ្ដើមស្ដាប់ខ្លួនយើងចាប់ផ្ដើមស្ដាប់ខ្លួនយើងយើងកុំស្ដាប់អ្នកដទៃប៉ុន្តែពាក្យថាស្ដាប់ខ្លួនយើងហ្នឹងគឺពាក្យថាកុំស្ដាប់អ្នកដទៃហ្នឹងគឺចង់និយាយថាអ្នកដទៃណាដែលគាត់ប្រើគំនិតអវិជ្ជមានប្រើពាក្យសម្ដីអវិជ្ជមានប្រើកាយវិការអវិជ្ជមាននោះមកលើយើងឧបមាគាត់ប្រាប់ថាហើយអន់ឧបមាគាត់ប្រាប់ថាកូនឯងលោកឪពុកណាម្ដាយណាកូនឯងរៀនបានបន្ទុកប៉ុណ្ណឹងកូនឯងទាំងមិនសមកើតមកជាកូនរបស់អញទេកូនឯងទាំងមិនគួរណាកើតមកជាកូនរបស់អញទេឬក៏បងធ្វើអត្តចរិតបែបហ្នឹងបងឯងនឹងមិនគួរណាជាបងរបស់ខ្ញុំទេឧបមាថាអញ្ចឹងអញ្ចឹងគឺនៅពេលដែលយើងស្ដាប់គេនេះនៅពេលដែលយើងស្ដាប់គេនៅពេលដែលយើងចាប់ផ្ដើមទទួលយកនឹងការប្រើពាក្យសម្ដីពីអ្នកដទៃមិនសមរម្យមកលើយើងថាយើងអាក្រក់ថាយើងអន់ថាយើងមិនខ្លាំងថាយើងមិនប្រកាយនេះនៅពេលដែលយើងស្ដាប់នៅគំនិតបែបនេះនោះវាគឺជាវីរុសវាគឺជាវីរុសគឺនៅពេលដែលយើងស្ដាប់នៅពាក្យអ្នកដទៃដែលមានគំនិតអវិជ្ជមានមកលើយើងនឹងគេឲ្យឈ្មោះថាយើងកំពុងតែទទួលនៅវីរុសយើងកំពុងតែទទួលនៅគេហៅថាជំងឺយើងទទួលនៅមេរោគដែលអាក្រក់អាក្រក់នឹងចូលមកក្នុងខ្លួនរបស់យើងហើយចូលមកក្នុងខួរក្បាលរបស់យើងហើយអញ្ចឹងគឺយើងត្រូវតែបន្ទោសនៅក្នុងប្រអប់មាត់អ្នកដទៃឬក៏ខ្ញុំអាចនិយាយបានថាគឺមិនត្រូវស្ដាប់នៅបកគលបាត់នឹងសំជាឲ្យឆ្ងាយពីព្រោះមនុស្សដែលមានគំនិតអវិជ្ជមាននឹងគឺជាសត្រូវដ៏សាហាវបំផុតដែលចូលទៅសម្លាប់ដែលចូលទៅសម្លាប់នៅការទុកចិត្តទៅលើខ្លួនឯងនេះការដែលមានភាពជំនឿជឿជាក់លើខ្លួនឯងឬក៏ការគោរពឲ្យតម្លៃចំពោះខ្លួនឯងនោះគឺបុគ្គលដែលមានគំនិតអវិជ្ជមានពាក្យសម្ដីនៃបុគ្គលអវិជ្ជមានគំនិតនៃបុគ្គលអវិជ្ជមាននោះគឺវាចូលទៅចាស់អតិពលទៅលើជីវិតរបស់យើងមែនតើគំនិតអវិជ្ជមានតែមួយគឺអាចបំផ្លាញនៃជីវិតរបស់យើងតែមួយក៏ប៉ុន្តែគំនិតវិជ្ជមានទាំងឡាយតាដែលចូលទៅក្នុងខួរក្បាលរបស់យើងនោះគឺអាចសាងនៅជីវិតរបស់ជានឹងឲ្យមានភាពរីករាយបានគឺអាចសាងនៅជីវិតរបស់ជានឹងឲ្យទៅកាន់ភាពអស្ចារ្យបាន
អស់លោកលោកស្រីនាងកញ្ញាដែលកំពុងតែធ្វើការតាមដានស្ដាប់នៅកម្មវិធីតាមដានជីវិតនៅក្នុងកម្មវិធីមួយដែលជួយផ្ដល់នៅកម្លាំងទឹកចិត្តទៅដល់យុវជនរបស់យើងទៅដល់បងបងរបស់យើងទៅដល់ជនរួមចិត្តរបស់យើងនេះគឺមនុស្សជឿនឹងគឺមានច្រើនតែគេហៅថាមនុស្សដែលមានគំនិតអវិជ្ជមានមនុស្សដែលចូលចិត្តនិយាយថាគេអន់ទឹកបំបាក់ស្មារតីអ្នកដទៃនឹងគឺច្រើនមែនតើនៅក្នុងសង្គមខ្មែររបស់យើងនឹងអញ្ចឹងកាលណាបើសិនជាយើងគ្មានការអភិវឌ្ឍខ្លួនបើសិនជាយើងអត់ដឹងរូបមន្តបើសិនជាយើងអត់ដឹងកលិះទាំងអស់នឹងទេគឺយើងប្រកាសជាធ្លាក់ទៅក្នុងអន្លង់ឬក៏អន្ទាក់នៃការអស់សង្ឃឹមនិងការឈឺចាប់នៅក្នុងជីវិតរបស់យើងជាមិនខានតែនឹងកលិះទី5ណាកលិះទី5ដែលជាកលិះដ៏សំខាន់មួយទៀតដែលប្រិមិត្តអាចយកទៅអនុវត្តដើម្បីកសាងនូវទំនុកចិត្តឲ្យខ្លួនឯងពីព្រោះខ្ញុំជឿទៅលើការអភិវឌ្ឍខ្លួននិងខ្ញុំជឿទៅលើការដែលយើងកសាងនូវភាពទុកចិត្តទៅលើជីវិតរបស់យើងនឹងខ្ញុំជឿមែនតើហើយខ្ញុំដឹងថាការដែលយើងអភិវឌ្ឍជីវិតរបស់យើងតាមរយៈការកសាងនូវភាពជឿជាក់ទៅលើខ្លួនយើងនឹងគឺមានអត្ថប្រយោជន៍មែនតើគឺយើងទទួលបានជោគជ័យនៅក្នុងឆាកជីវិតរបស់យើងមែនតើគឺអាចនាំមនុស្សពីដីនេះឲ្យទៅនៅលើវិមានបានគឺអាចសាងផ្ទះខ្ទមនឹងឲ្យខ្លាយទៅជាវិឡាបានអាចសាងពីបុគ្គលដែលថោកទាបទៅឲ្យបុគ្គលដែលខ្ពង់ខ្ពស់បានបើសិនជាយើងមានការអភិវឌ្ឍខ្លួនបើសិនជាយើងមានការអភិវឌ្ឍនៅភាពជឿជាក់ទៅលើជីវិតរបស់យើងនឹងអញ្ចឹងហើយបានជាខ្ញុំគិតថាការអភិវឌ្ឍនៃជីវិតរបស់យើងតាមរយៈការអភិវឌ្ឍនៅភាពជឿជាក់លើខ្លួនឯងនឹងគឺជារូបមួយដ៏សំខាន់មិនអាចកាត់ថ្លៃបានទេចំណុចទី5គឺយើងចាប់ផ្ដើមនិយាយទៅកាន់ខ្លួនយើងនៅក្នុងផ្លូវវិជ្ជមានយើងចាប់ផ្ដើមនិយាយយ៉ាងម៉េចឧបមាថាខ្ញុំនឹងជាមនុស្សដែលខ្លាំងជាមនុស្សដែលអស្ចារ្យជាមនុស្សដែលប៉ាកែជាមនុស្សដែលមានអំណាចជាមនុស្សល្អជាមនុស្សស្អាតដូចដែលខ្ញុំបានធ្វើវគ្គបណ្ដុះបណ្ដាលយ៉ាងច្រើនខ្ញុំបានធ្វើវគ្គបណ្ដុះបណ្ដាលនៅក្នុងស្រុកខ្មែររបស់យើងខ្ញុំបានធ្វើវគ្គបណ្ដុះបណ្ដាលនៅក្នុងប្រទេសថៃនៅក្នុងប្រទេសថៃនេះគឺខ្ញុំធ្វើវគ្គបណ្ដុះបណ្ដាលឲ្យជនជាតិថៃក្តីឲ្យជនជាតិអូស្ត្រាលីកាណាដាទាំងអស់ការដែលគេនៅសកលនេះគឺមាន exchange student គឺមាន exchange student គឺសិស្សនឹងគេមកធ្វើទស្សនកិច្ចនៅក្នុងប្រទេសថៃនេះដល់ពេលអញ្ចឹងគេយកសិស្សទាំងអស់ទាំងមកមជ្ឈមណ្ឌលរបស់ខ្ញុំនេះគឺដើម្បីឲ្យខ្ញុំនឹងបណ្ដុះបណ្ដាលផ្លូវចិត្តដល់ពួកគេហើយមកដល់សក្ដិខ្មែររបស់យើងនឹងគឺខ្ញុំចូលមកដល់សក្ដិខ្មែររបស់យើងបាន2ឆ្នាំហើយក្នុងរយៈពេល2ឆ្នាំនេះគឺខ្ញុំមានបេសកកម្មមួយដើម្បីអភិវឌ្ឍមនុស្សដើម្បីអភិវឌ្ឍនៅចិត្តគំនិតដល់យុវជនរបស់យើងនឹងខ្ញុំក៏ចាប់ផ្ដើមបណ្ដុះបណ្ដាលរហូតមកដល់ពេលនេះគឺយើងទទួលបានជោគជ័យយ៉ាងច្រើនទៅលើវគ្គបណ្ដុះបណ្ដាលនានាដូចជាវគ្គបណ្ដុះបណ្ដាលចិត្តសាស្ត្រអ្នកឈ្នះកម្លាំងនៃការផ្លាស់ប្ដូរនិស័យតោនិស័យឥន្ទ្រីចិត្តសាស្ត្រនានាដែលខ្ញុំធ្វើការបណ្ដុះបណ្ដាលទៅដល់យុវជនទាំងនៅតាមខេត្តក៏ខ្ញុំធ្លាប់ទៅបណ្ដុះបណ្ដាលហើយនៅក្នុងទីក្រុងភ្នំពេញនេះផ្ទាល់ក៏ខ្ញុំបានធ្វើវគ្គបណ្ដុះបណ្ដាលយ៉ាងច្រើនមកហើយដែលតាក់ទងទៅនឹងការអភិវឌ្ឍនៅភាពទុកចិត្តលើខ្លួនឯងនេះនៅក្នុងកលិះមួយដែលអមដោយរូបភាពគឺខ្ញុំបានឲ្យសខាកម្មទាំងឡាយទាំងមើលទៅលើរូបភាពមួយរូបភាពដែលឆ្មានឹងគេមើលកញ្ចក់តែឃើញតោគឺក៏ប៉ុន្តែគេឃើញគេមើលកញ្ចក់ទៅគេឃើញតែខ្លួនគេនឹងគឺជាតោគឺចង់ឲ្យប្រិមិត្តលោកអ្នកនាងដែលកំពុងតែធ្វើការតាមដានស្ដាប់នៅកម្មវិធីរបស់ខ្ញុំនឹងគឺឲ្យមានការផ្ដោតទៅលើអញ្ចឹងឲ្យមានការផ្ដោតថាខ្លួនរបស់យើងនឹងគឺជាមនុស្សដែលខ្លាំងអ្វីត្បិតតែយើងនឹងមិនសូវជាខ្លាំងអ្វីត្បិតតែយើងនឹងគឺជាមនុស្សម្នាក់ដែលពីដើមមកយើងគិតថាអន់ក៏ប៉ុន្តែចាប់ពីពេលឥឡូវនឹងទៅនេះចាប់ផ្ដើមពីពេលខណៈនឹងទៅនេះគឺយើងត្រូវប្រាប់ខ្លួនយើងថាយើងជាមនុស្សដែលខ្លាំងគិតថាឆ្នាំពីរនឹងជារបស់យើងគិតថាលេខ1នឹងគឺជារបស់យើងគិតថាភាពអស្ចារ្យនឹងជារបស់យើងកម្លាំងគឺជារបស់យើងអធិពលទាំងឡាយនេះគឺជារបស់យើងនៅពេលដែលយើងគិតថាស្អីស្អីជារបស់យើងនឹងគឺយើងចាប់ផ្ដើមដើរទៅរកវាហើយ
តែបើសិនតែយើងគិតថាអូននៅឆ្ងាយណាបើសិនតែយើងគិតថាយើងគ្មានសមត្ថភាពទៅយកវាទេបើសិនតែយើងគិតអញ្ចឹងគឺយើងអត់ទទួលបានអីអញ្ចឹងឯងចាប់ផ្ដើមឡើងចាប់ផ្ដើមដើរទៅរកវាឡើងចាប់ផ្ដើមសាងនូវភាពជឿជាក់លើខ្លួនយើងហើយប្រាប់ថាខ្លួនយើងខ្លាំងប្រាប់ថាខ្លួនយើងប្រកែកប្រាប់ថាខ្លួនយើងអស្ចារ្យដើម្បីយកអាភិបអស្ចារ្យភាពខ្លាំងភាពវិជ្ជមានហ្នឹងដើម្បីដើរទៅយកនៅអ្វីដែលយើងចង់បានហ្នឹងគឺជាស្អីលុយកាក់គឺយើងដើរទៅរកលុយកាក់គោលដៅរបស់យើងមួយដែលយើងចង់បានសេចក្តីប្រាថ្នាសុខភាពដែលយើងចង់បានទ្រព្យសម្បត្តិដែលយើងចង់បានសេចក្តីសុខដែលយើងចង់បានហ្នឹងគឺយើងចាប់បានដើរទៅរកវាឡើយចាប់បានដើរទៅរកវាហ្នឹងក៏មានស្ងៀមអស្ចារ្យគឺចាប់បានប្រាប់ខ្លួនយើងថាយើងខ្លាំងថាយើងប្រកែកយើងអាចធ្វើបានខ្ញុំជឿខ្ញុំអាចធ្វើបានខ្ញុំជឿខ្ញុំអាចធ្វើបាននៅពេលដែលយើងសោតថាខ្ញុំជឿខ្ញុំអាចធ្វើបានខ្ញុំជឿខ្ញុំអាចធ្វើបានខ្ញុំជឿខ្ញុំអាចធ្វើបាននៅពេលដែលយើងសោតសោតដោយនិមុត្តសាចាសោតដោយនិមុត្តសាភគវតោដែលយើងសោតរាល់ថ្ងៃរហូតដល់ចាំមាត់ហ្នឹងណាចាប់បានសោតថាខ្ញុំជឿខ្ញុំអាចធ្វើបានខ្ញុំជឿខ្ញុំអាចធ្វើបាននៅពេលដែលយើងសោតចឹង4 10ចប់រហូតដល់100ចប់នៅពេលហ្នឹងគឺធ្វើឲ្យជីវិតរបស់យើងពោពេញទៅដោយភាពខ្លាំងតែម្ដងហើយភាពខ្លាំងហ្នឹងប្រកែកមែនទែនអាភាពខ្លាំងហ្នឹងគឺប្រកែកមែនទែនខ្ញុំទីញឧបមាមួយទៀតដូចជាសត្វតោចឹងហេតុអីបានជាសត្វខ្លាហេតុអីបានជាសត្វតោនៅក្នុងព្រៃនឹងហេតុអីបានជាវាខ្លាំងហេតុអីបានជាវាអាចចាប់សត្វដទៃទៀតបានដោយសារវាជឿជាក់ទៅលើខ្លួនវានេះដោយសារវាជឿជាក់ដូចជាសត្វតោដែលអាចចាប់នៅសត្វមរឹកទាំងឡាយយកទៅស៊ីបានហ្នឹងគឺដោយសារសត្វតោនឹងវាគិតថាទីមួយខ្ញុំមាន power ខ្ញុំមានកម្លាំងទីមួយនេះខ្ញុំមាន power គឺខ្ញុំមានកម្លាំងនៅពេលដែលវាគិតថាវាមានកម្លាំងវាចូលទៅកាច់បំបាក់តែម្ដងវាចូលទៅកាច់បំបាក់សត្វដទៃទៀតតែម្ដងទី2វាគិតថាវានឹងគឺជាមនុស្សstrength នឹងគឺជាមនុស្សដែលមានភាពខ្លាំងវាជាមនុស្សដែលមានភាពខ្លាំងវាមិនត្រឹមតែវាមានកម្លាំងវាមានធម៌ពលទេវាថែមទាំងវានឹងវាថែមទាំងគិតថាវានឹងគឺជាសត្វមួយដែលខ្លាំងមែនទែនខាងជាងគេនៅក្នុងពេលហ្នឹងអញ្ចឹងគឺវាប្រើអាទាំងពីរហ្នឹងប្រើទាំងកម្លាំងនិងភាពខ្លាំងរបស់វានឹងចូលទៅកាច់បំបាក់សត្វដទៃទៀតជីវិតរបស់យើងដូចគ្នាបើសិនជាយើងគិតថាយើងអន់បើសិនជាគិតថាយើងខ្សោយបើសិនជាយើងគិតថាយើងមិនអាចទៅរួចគឺយើងអាចទៅរួចទាំងឯងអាកន្លែងទាំងហើយដែលខ្ញុំឲ្យបងប្អូនទាំងឡាយដែលកំពុងតែធ្វើការតាមដានស្ដាប់នៅកម្មវិធីរបស់ខ្ញុំនេះគឺឲ្យប្រិមិត្តទាំងឡាយហ្នឹងគឺចាប់ផ្ដើមនិយាយទៅកាន់ខ្លួនឯងដែលផ្លូវវិជ្ជមាននិយាយទៅកាន់ខ្លួនឯងដែលផ្លូវវិជ្ជមានទៅប្រាប់ខ្លួនយើងហ្នឹងទោះបីជាអ្នកដទៃមិនប្រាប់ថាយើងខ្លាំងក៏ដោយគឺយើងត្រូវតែប្រាប់ខ្លួនយើងរាល់ថ្ងៃថាយើងហ្នឹងគឺជាមនុស្សខ្លាំងថាយើងហ្នឹងគឺជាមនុស្សដែលប្រកែថាយើងជាមនុស្សដែលអស្ចារ្យចូលមកដល់កលិះទី6កលិះទី6ហ្នឹងគឺជាការដែលយើងហ្នឹងត្រូវធ្វើតែម្ដងត្រូវធ្វើដោយភាពម៉ត់ចត់ជាទីបំផុតយើងត្រូវសិក្សាពីជីវិតខ្លួនឯងចា៎ត្រូវសិក្សាពីអារម្មណ៍ខ្លួនឯងពីព្រោះមនុស្សយើងនឹងត្រូវបានដំណើរជីវិតរបស់មនុស្សយើងទាំងឡាយទាំងពួងនេះសកម្មភាពនៃជីវិតរបស់មនុស្សយើងទាំងឡាយទាំងពួងនឹងគឺដើរគឺនៅពីក្រោយស្ដាច់មួយគឺស្ដាច់អារម្មណ៍ឬក៏ស្ដាច់ចិត្តនៅពីក្រោយនេះគេហៅថាចិត្តនឹងគឺជាស្ដាច់ដែលនៅពីក្រោយនឹងគឺជាអ្នកបញ្ជាទាំងអស់គ្រប់សកម្មភាពរបស់យើងគ្រប់លទ្ធផលដែលយើងបានធ្វើនេះគឺនៅពីក្រោយខ្នងរបស់ជីវិតនឹងគឺមានចិត្តជាអ្នកបញ្ជាយល់ទេកូនត្រេនយល់ទេចាគឺមានចិត្តនឹងជាអ្នកប្រាប់ថាធ្វើម៉េចគឺចិត្តនឹងគឺជាស្ដេចទាំងឯងចិត្តនឹងគឺជាអ្នកនៅពីក្រោយនឹងឯងបញ្ជាអញ្ចឹងបើសិនជាចង់អភិវឌ្ឍជីវិតរបស់យើងត្រូវអភិវឌ្ឍនៃចិត្តរបស់យើងក៏ប៉ុន្តែបើសិនជាចិត្តរបស់ជីវិតនឹងវាអវិជ្ជមានបើសិនជាចិត្តរបស់ជីវិតនឹងមិនល្អចិត្តរបស់ជីវិតនឹងខ្សោយចិត្តរបស់ជីវិតនឹងគឺពោពេញទៅដោយភាពអវិជ្ជមានគិតតែខ្លួនឯងមិនអាចគិតតែខ្លួនឯងអន់គិតតែខ្លួនឯងមិនប្រសើរអញ្ចឹងគឺធ្វើឲ្យជីវិតរបស់យើងនឹងគឺមិនប្រសើរនឹងឯងសូមចាំថាយើងគិតយ៉ាងណាគឺបានផ្លែផ្កាយ៉ាងនឹង
យើងគិតយ៉ាងណាគឺបានផ្លែផ្កាយ៉ាងនឹងអញ្ចឹងបើសិនតែយើងគិតថាយើងអន់បើសិនតែយើងគិតថាយើងមិនប្រកាវាប្រកាសជាមិនវាប្រកាសជាមិនប្រកាវាប្រកាសជីវិតរបស់យើងប្រកាសជាអន់នឹងឯងបើសិនតែយើងគិតថាក្រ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 ជីវិតរបស់យើងវាប្រកាសតែក្រនឹងឯងបើសិនតែយើងគិតថាមានហើយយើងខំប្រឹងធ្វើតាមគំនិតវិជ្ជាមានរបស់យើងហ្នឹងគឺយើងប្រកាសជាមាននឹងឯងគឺតកតទៅនឹងគន្លឹះទី6ហ្នឹងគឺឲ្យយើងចាប់ផ្ដើមគេហៅថា remove a negative thoughtremove a negative thought មានន័យថាឲ្យយើងនឹងគឺចាប់ផ្ដើមលុបនៅគំនិតអវិជ្ជមានចេញឲ្យយើងនឹងដកនៅគំនិតអវិជ្ជមាននឹងចេញពីខួរក្បាលរបស់យើងដោយជំនួសមកវិញនៅគំនិតវិជ្ជមានគឺយើងចាប់ផ្ដើមសាងនៅគំនិតវិជ្ជមានចាប់ផ្ដើមគិតថាខ្លួនយើងខ្លាំងខ្លួនយើងប្រកាយជានិច្ចតែម្ដងគឺដូចខ្ញុំនិយាយកាលពីវគ្គទី5មកអញ្ចឹងគឺខ្ញុំឲ្យប្រិមិត្តនឹងចាប់ផ្ដើមទិញថាខ្ញុំជួយខ្ញុំអាចខ្ញុំជួយខ្ញុំអាចខ្ញុំជួយខ្ញុំអាចហើយយើងចាប់ផ្ដើមធ្វើសកម្មភាពទាំងអស់ដោយភាពជឿជាក់នៅក្នុងជីវិតរបស់យើងដែលភាពជឿជាក់នៅក្នុងចិត្តរបស់យើងគ្រប់សកម្មភាពទាំងអស់ហ្នឹងគឺឲ្យយើងនឹងសាងនូវភាពជឿជាក់ហើយយកការភាពជឿជាក់ហ្នឹងទៅធ្វើតែម្ដងប្រិមិត្តជាទីគោរពនៅពេលដែលយើងធ្វើអញ្ចឹងបានណានៅពេលដែលយើងធ្វើអញ្ចឹងបានគឺយើងមានក្តីរំភើបមែនទែនយើងសប្បាយចិត្តមែនទែនហើយយើងធ្វើអត់ចេះហត់ទេអាកន្លែងហ្នឹងឯងខ្ញុំឲ្យឈ្មោះថាដាស់យកឲ្យក្រោកខែប្រយ័ត្នហ្នឹងឯងពីព្រោះយើងធ្វើអត់ចេះហត់យើងមានធម៌ពលយើងមានកម្លាំងហើយផ្លូវចិត្តរបស់យើងគឺខ្លាំងតែម្ដងគឺខ្លាំងសកម្មភាពរបស់យើងគឺចេញមកគឺល្អចេញមកគឺគួរឲ្យជាទីរីករាយមែនទែនចេញមកមានក្តីរំភើបមែនទែនចេញមកគឺយើងស្រែកជំហរជីវិតរបស់យើងគឺពោរពេញតែភាពរីករាយតែម្ដងដែលសារតែយើងឃើញនៅផ្លែផ្កាដែលសារតែយើងឃើញនៅលទ្ធផលតាមរយៈការគិតរបស់យើងគំនិតអវិជ្ជមានតែមួយគឺអាចបំផ្លាញជីវិតរបស់យើងតែមួយបានសូមប្រិមិត្តដែលកំពុងតែធ្វើការតាមបានស្ដាប់នេះនៅក្នុងកម្មវិធីដើមដើមជីវិតនេះសូមឲ្យប្រិមិត្តជឿចុះថាគំនិតអវិជ្ជមានតែមួយឯងគឺអាចបំផ្លាញជីវិតរបស់យើងតែមួយបានចុះបើសិនជាយើងមានគំនិតអវិជ្ជមានច្រើនទៅតើវាបំផ្លាញជីវិតរបស់យើងប៉ុណ្ណាយើងធ្វើបាបជីវិតរបស់យើងប៉ុណ្ណាយើងដាក់ទណ្ឌកម្មដាក់ទរណកម្មលើជីវិតរបស់យើងប៉ុណ្ណាទៅបើគ្រាន់តែគំនិតអវិជ្ជមានតែមួយគឺបំផ្លាញជីវិតរបស់យើងតែមួយប៉ុណ្ណឹងហើយអូចុះតម្រុំតែគំនិតអវិជ្ជមានច្រើនទៀតបុគ្គលខ្លះគឺគាត់មានគំនិតអវិជ្ជមានច្រើនមែនទែនគេប្រាប់ថាឲ្យគាត់ធ្វើនេះគាត់ថាធ្វើអត់បានទេហើយគាត់នឹងអត់មានគំនិតដើម្បីទៅធ្វើខ្លួនឯងទៀតហើយនៅពេលដែលអ្នកតន្ត្រីដឹកនាំនឹងគឺគាត់អត់ធ្វើទៀតគឺគាត់ថាគាត់គិតថាគាត់អន់គាត់គិតថាគាត់នឹងមិនអាចធ្វើរួចទេគាត់មិនអាចធ្វើសកម្មភាពនឹងបានទេគាត់មិនអាចធ្វើអីបានទាំងអស់អាកន្លែងនឹងហើយដែលខ្ញុំឲ្យឈ្មោះគាត់ថាគាត់នឹងជាបុគ្គលអវិជ្ជមានគាត់នឹងជាបុគ្គលអកម្មគ្មានសកម្មភាពអញ្ចឹងបុគ្គលបែបហ្នឹងគឺគាត់អត់អាចទទួលបានជោគជ័យបានទេកូនតើគាត់អត់អាចទទួលបានជោគជ័យក្នុងឆាកជីវិតរបស់គាត់គឺ0គាត់កើតមកដើម្បី0គាត់កើតមកដើម្បីភាពបរាជ័យតែម្ដងតែបើសិនជាយើងចាប់ផ្ដើមលុបវាចេញយើងចាប់ផ្ដើមដកវាចេញពីក្នុងខួរក្បាលរបស់យើងជំនួសឲ្យភាពវិជ្ជមាននៅក្នុងជីវិតរបស់យើងនេះយើងនឹងទទួលបានជោគជ័យសួរថាតើការលុបនៅគំនិតអវិជ្ជមាននិងការដកនៅគំនិតអវិជ្ជមានចេញពីខួរក្បាលរបស់យើងនេះចេញពីការគិតរបស់យើងនេះតើយើងត្រូវដកបែបម៉េចសូមអនុញ្ញាតជម្រាបសួរប្រិមិត្តជាទីគោរពនៅក្នុងកម្មវិធីដាំដាំជីវិតវត្ថុប្រេកប្រេងនេះទីរបស់យើងគឺយើងនិយាយអំពីគន្លឹះនៃការអភិវឌ្ឍខ្លួនឬក៏គន្លឹះនៃការសាងនូវភាពជឿជាក់ឲ្យខ្លួនឯងគឺយើងបាននិយាយកាលពីម្សិលមិញហ្នឹងគឺនិយាយដល់ចំណុចទី6ហើយគឺតកតងទៅនឹងចំណុចទី6ហ្នឹងដើម្បីឲ្យคลายខ្លួនទៅជាបុគ្គលមួយដែលមានភាពជឿជាក់លើខ្លួនឯងហ្នឹងគឺត្រូវតែ remove គេហៅថាត្រូវតែលុបចេញនៅគំនិតអវិជ្ជមានបើសិនជាយើងអត់លុបចេញនៅគំនិតអវិជ្ជមានទេនៅពេលហ្នឹងគឺយើងមិនអាចសាងខ្លួនឲ្យមានភាពជឿជាក់បានដែរលុះតែសំខាន់នឹងបើសិនជាលោកអ្នកចង់បានអភិវឌ្ឍខ្លួនចង់បាននៅភាពជឿទុកចិត្តទៅលើខ្លួនឯងហ្នឹងដាច់ខាតត្រូវតែលុបចេញនៅគំនិតអវិជ្ជមានសំណួរសួរថាតើយើងលុប
នៅគំនិតអវិជ្ជមានដោយវិធីណាងាយៗគឺយើងចាប់ផ្ដើមសិក្សាអំពីគំនិតវិជ្ជមានឲ្យបានច្រើនចាប់ផ្ដើមស្ដាប់នៅឌីសដែលនិយាយអំពីគំនិតវិជ្ជមានឲ្យបានច្រើនចាប់ផ្ដើមអានសភៅនៅគំនិតវិជ្ជមានឲ្យបានច្រើនចាប់ផ្ដើមអានសារព័ត៌មានចាប់ផ្ដើមរកកលឹះចាប់ផ្ដើមចូលទៅក្នុងអ៊ីនធឺណិតចាប់ផ្ដើមចូលទៅនិយាយជាមួយមនុស្សគ្រប់បែបយ៉ាងទាំងអស់ដែលគេនិយាយអំពីគំនិតវិជ្ជមាននៅពេលដែលយើងលឺច្រើននៅពេលដែលយើងបានគិតច្រើនអំពីគំនិតវិជ្ជមានហ្នឹងគឺយើងអាច remove យើងអាចលុបចេញនៅគំនិតអវិជ្ជមានហ្នឹងដោយស្វ័យប្រវត្តិដែរខ្ញុំបានលើកឧទាហរណ៍រឿយៗមកថាកែវទឹកមួយតែដែលមានទឹកខ្មៅណាខ្មៅហ្នឹងគឺបើសិនជាយើងចង់ចាក់ចេញនៅទឹកខ្មៅហ្នឹងដោយមិនកាន់កៅក៏បានដែរពីយើងយកទឹកសនឹងចាក់រហូតទៅដល់អាទឹកសនឹងវាពេញកែវទៅអាទឹកខ្មៅនឹងវាលោតចេញមកអាទឹកខ្មៅនឹងគឺវាចេញមកគឺវាបាចេញដោយស្វ័យប្រវត្តិចេញពីកែវនឹងតែម្ដងដែលយើងអាចទីបំផុតគឺយើងមើលឃើញតែទឹកសតែប៉ុណ្ណោះនៅក្នុងកែវនឹងយ៉ាងណាមិញគំនិតអវិជ្ជមានទាំងឡាយបើសិនជាយើងព្យាយាមដាក់ជំនួសនៅគំនិតវិជ្ជមានណាទីបំផុតទៅខួរក្បាលរបស់យើងនឹងគឺពោពេញទៅដោយគំនិតវិជ្ជមានការគិតរបស់យើងនឹងគឺពោពេញដោយគំនិតវិជ្ជមានហើយសូមចងចាំថាខួរក្បាលរបស់យើងនឹងគឺជាទេសកលដ៏ស័ក្តិសិទ្ធិបំផុតនៅក្នុងជីវិតរបស់យើងនឹងដើម្បីដឹកនាំជីវិតរបស់យើងដើម្បីធ្វើការបម្រើឲ្យយើងនឹងទទួលបានជោគជ័យប្រិមិត្តជាទីគោរពគោលក្បាលរបស់យើងនឹងគឺជារោងចក្រផលិតលុយរោងចក្រផលិតលុយណារោងចក្រផលិតនៅភាពជោគជ័យទាំងឡាយគោលក្បាលរបស់យើងណាជាស្ថានីយ៍វិទ្យុដែលប្រិមិត្តកំពុងតែតាមដានស្ដាប់នេះដែលប្រិមិត្តកំពុងតែតាមដានស្ដាប់នេះកម្មវិធីដែលយើងបានរៀបរៀងដើម្បីឲ្យប្រិមិត្តបានស្ដាប់នៅគន្លឹះទាំង25ប្រការដើម្បីសាងនូវភាពជឿជាក់លើខ្លួនឯងនេះនៅពេលដែលប្រិមិត្តបានស្ដាប់ហ្នឹងនៅពេលដែលប្រិមិត្តបានស្ដាប់នឹងគឺជាប៉ុស្តិ៍របស់យើងនេះគឺជាស្ថានីយ៍នៃស្ថានីយ៍វិទ្យុ 100.3 នឹងក៏ប៉ុន្តែប្រិមិត្តមិនបាច់ចាំមកស្ដាប់ផ្ទាល់ទេប្រិមិត្តគ្រាន់តែសរេរប៉ុស្តិ៍សារ៉េប៉ុស្តិ៍វត្ថុរបស់អស់លោកអ្នកនឹងថាប៉ុស្តិ៍ 100.3 នេះនៅកន្លែងណានៅពេលដែលយើងសារ៉េចំពុតនៅពេលហ្នឹងគឺប្រិមិត្តបានលឺបើមិនជាប្រិមិត្តស្រាប់ស្ដាប់ចង់ស្ដាប់លោកវិជ័យចង់ស្ដាប់កញ្ញាកុនត្រេនហើយស្ដាប់ទៅបើកនៅប៉ុស្តិ៍ផ្សេងសួរទៅលឺហើយអត់គឺអត់លឺទេអញ្ចឹងគឺយើងត្រូវសារ៉េខួរក្បាលរបស់យើងសារ៉េនៅការគិតរបស់យើងនឹងឲ្យចំនៅគំនិតវិជ្ជមានពេលដែលយើងមានគំនិតវិជ្ជមាននៅពេលដែលខួរក្បាលរបស់យើងមានគំនិតវិជ្ជមានការគិតរបស់យើងពុះពេញទៅដោយគំនិតវិជ្ជមានហ្នឹងនៅពេលហ្នឹងគឺយើងអាចប្រើវាដើម្បីជាប្រយោជន៍បាទអាចប្រើវាដើម្បីផលិតលុយអាចប្រើវាដើម្បីផលិតនៅភាពជោគជ័យនឹងឲ្យដល់យើងបាននឹងគឺជាចំណុចទី6ចំណុចទី7ដែលចង់លើកឡើងនៅក្នុងកម្មវិធីដាំដាមជីវិតដើម្បីជម្រាបជូនដល់មិត្តអ្នកស្ដាប់ទាំងឡាយនឹងគឺ surround with the positive people គឺនៅជុំវិញខ្លួនជាងនឹងគឺត្រូវតែស្វែងរកនៅមនុស្សណាដែលចេះលើកទឹកចិត្តឲ្យយើងស្វែងរកនៅបុគ្គលដែលចេះលើកទឹកចិត្តឲ្យយើងរាប់អានជាមួយមិត្តភ័ក្តិណាដែលគេចេះលើកទឹកចិត្តឲ្យយើងរាប់អានជាមួយទាំងបុគ្គលដែលឆ្លាញ់យើងពិតប្រាកដដែលស្មោះត្រង់ជាមួយនឹងយើងពិតប្រាកដដែលជាបុគ្គលមានគំនិតវិជ្ជមានដែលជាបុគ្គលជោគជ័យកាលណាបើសិនជាយើងនៅក្បែរបុគ្គលដែលវិជ្ជមានយើងនៅក្បែរបុគ្គលដែលជប់ដែលខ្លាំងមនុស្សដែលប្រកែណាហើយយើងចាប់ផ្ដើមធ្វើដោយពួកគាត់ដែរថ្ងៃមួយគឺយើងប្រកាសជាជោគជ័យនឹងឯងសាក់ចាប់ផ្ដើមនៅជាមួយទាំងបុគ្គលដែលជោគជ័យសាក់ចាប់ផ្ដើមនៅជាមួយមនុស្សដែលមានគំនិតវិជ្ជមានសាក់ចាប់ផ្ដើមជាមួយទាំងមនុស្សដែលគេប្រកែនៅពេលហ្នឹងគឺយើងឆាប់ជោគជ័យមែនតើប្រិមិត្តនឹងគឺជាកលលមួយនឹងគឺជាតិចនិកមួយដែលអត្តចរិតរបស់ជនជាតិខ្មែររបស់យើងភាគច្រើននឹងគឺអត់សូវជោគជ័យដល់កន្លែងហ្នឹងអត់សូវចូលចិត្តអាកន្លែងនឹងអត់សូវចូលចិត្តថាបុគ្គលនេះមានគំនិតវិជ្ជមានត្រូវតែនៅក្បែរគេបុគ្គលនោះមានគំនិតអវិជ្ជមានត្រូវតែចេញឲ្យឆ្ងាយនឹងគឺប្រជាជនខ្មែររបស់យើងអត់គិតដល់កន្លែងនឹងជ្រើនេះអញ្ចឹងដើម្បីឲ្យជោគជ័យនេះដើម្បីឲ្យមិត្តស្នាប់ដែរទទួលបានជោគជ័យនេះគឺប្រិមិត្តត្រូវតែស្វែងរកនៅមនុស្សមិនមែនចេះតែចូលទៅមនុស្សគ្រប់ប្រភេទហើយនៅជាមួយមនុស្សគ្រប់ប្រភេទនេះគឺយើងត្រូវតែស្វែងរកនៅបុគ្គលណាដែលជាបុគ្គលវិជ្ជមានពិតប្រាកដបុគ្គលណាដែលចេះលើកទឹកចិត្តយើងបុគ្គលណាដែលចេះជួយយើងបុគ្គលណាដែលចេះគាំទ្រយើងពេលដែលយើងអាចស្វែងរកនៅ
បុគ្គលទាំងអស់នឹងបានណាប្រិមិត្តគឺវាធ្វើឲ្យជីវិតយើងសុបាយធ្វើឲ្យជីវិតយើងកាន់តែមានភាពជោគជ័យទៀតពីព្រោះនៅពីក្រោយយើងគេរុញយើងរហូតនៅពីក្រោយយើងគេផ្ដល់កម្លាំងចិត្តឲ្យយើងរហូតអានេះបើសិនជាយើងនៅជាមួយនឹងបុគ្គលអវិជ្ជមានណាយើងធ្វើឲ្យទៅថ្លៃធ្វើមិនកើតទេហើយសមត្ថភាពប្រពន្ធនឹងហើយអត់លុយចង់បើករស៊ីហើយលុយប្រពន្ធនឹងទៅរស៊ីបែបម៉េចហើយអនបែបនឹងទៅរស៊ីបែបម៉េចអញ្ចឹងគឺយើងក៏ដៃរកស៊ីបានដែរក៏ប៉ុន្តែបើសិនជាយើងនៅជាមួយនឹងបុគ្គលវិជ្ជមាននៅជាមួយនឹងបុគ្គលដែលគិតអំពីប្រយោជន៍ធំនៅចំពោះបុគ្គលដែលមានគំនិតធំនៅពេលដែលយើងនៅជាមួយបុគ្គលបែបហ្នឹងគឺបុគ្គលបែបហ្នឹងគឺជំរុញយើងឲ្យធ្វើមិនត្រឹមតែមិនបង្អាក់យើងទេថែមទាំងជំរុញយើងឲ្យធ្វើនៅអ្វីដែលយើងគិតថាជោគជ័យសម្រាប់ជីវិតយើងទៀតអញ្ចឹងគឺចាប់ផ្ដើមនៅជាមួយទៅបុគ្គលដែលមានគំនិតវិជ្ជមានបុគ្គលដែលជួយគ្រប់គ្រងយើងបុគ្គលដែលលើកទឹកចិត្តយើងនៅពេលហ្នឹងគឺយើងនឹងខ្លាចខ្លួនទៅជាមនុស្សម្នាក់ដែលមានភាពជឿជាក់ជាទីបំផុតនៅក្នុងលោកមកកម្មវិធីដាំដាមជីវិតយើងសារជាថ្មីម្ដងទៀតតកតងទៅនឹងការបាក់ទឹកចិត្តតកតងទៅនឹងការបាក់ទឹកចិត្តតកតងទៅនឹងការអភិវឌ្ឍខ្លួនចំណុចទី8ដែលចង់និយាយបន្តហ្នឹងគឺចាប់ផ្ដើមឲ្យយើងហ្នឹងគឺកុំជឿនៅពាក្យចចាមរាមកុំជឿនៅពាក្យចចាមរាមកុំជឿនៅពាក្យដែលអបមង្គលទាំងឡាយពាក្យថាពាក្យចចាមរាមណាប្រែមកថាពាក្យដែលឮដោយការនិយាយតតគ្នាពីមួយទៅមួយរកចុងរកដើមមិនឃើញម្ដងទៀតពាក្យចចាមរាមហ្នឹងគឺជាពាក្យដែលឮដោយនិយាយតតគ្នាពីមួយទៅមួយរកចុងរកដើមមិនឃើញអត់ដឹងថាណានិយាយអញ្ចឹងបើសិនជាយើងចង់បាននៅអាភិបជឿជាក់លើខ្លួនឯងនេះបើសិនជាយើងចង់បាននៅភាពជឿជាក់លើខ្លួនឯងទាំងសុំឲ្យយើងនឹងកុំជឿនៅពាក្យចចាមរាមពីព្រោះពាក្យចចាមរាមនោះគឺវាធ្វើឲ្យយើងភ្ញាក់ផ្អើលដោយគ្មានហេតុផលឧបមាថាស្រាប់តែកំពុងធ្វើកម្មវិធីអញ្ចឹងសពប្រិមិត្តខចូលមកចា Contrain ជំរាបសួរបងវិជ័យសុំជំរាបសួរឥឡូវនេះនៅផ្លូវព្រះនរោត្តមកលាប់ឡានងាប់អស់500នាក់ចាឧបមាថាអញ្ចឹងសពយើងជួបគ្នាហ្មងចាដល់ពេលអញ្ចឹងយើងប្រកាសឆោឡោពេញតែវត្ថុនឹងឬមួយគ្រាន់តែលឺថាចចាមរាមអីបន្តិចទៅនឹងក៏យងរត់ទៅហើយយើងខ្វះនៅហេតុផលខ្វះនៅការដកពីសោតនេះអញ្ចឹងគឺធ្វើឲ្យជីវិតរបស់ជានឹងក៏ពោពេញតែភាពអពមង្គលធ្វើឲ្យជីវិតរបស់ជានឹងជ្រួចជ្រាធ្វើឲ្យជីវិតរបស់ជានឹងស្រាធ្វើឲ្យជីវិតរបស់ជានឹងអត់មានទម្ងន់ធ្វើឲ្យការគិតរបស់ជានឹងអត់មានទម្ងន់នេះតែផ្ទុយទៅវិញបើសិនជាយើងចាប់ផ្ដើមបដិសេធនៅគេហៅថាពាក្យចចាមរាមចាប់ផ្ដើមបដិសេធនៅគំនិតអីដែលមិនល្អនៅគំនិតអវិជ្ជមានក្តីនៅគំនិតពាក្យចចាមរាមក្តីពីព្រោះពាក្យចចាមរាមហ្នឹងគឺអត់ល្អតតែសោះព្រោះពាក្យចចាមរាមហ្នឹងអត់មានហេតុផលបើសិនជាមានហេតុផលបើសិនជាមានចាក់ច្បាស់ពិតប្រាកដមែនមានរឿងចាក់ច្បាស់ពិតប្រាកដមែនអានឹងចាំយើងជឿតែបើសិនតែគ្រាន់តែឮតតគ្នាហើយយើងជឿណាយើងរស់នៅក្នុងប្រអប់មាត់អ្នកដតីយើងរស់នៅក្នុងប្រអប់មាត់នៃពាក្យចចាមរាមហ្នឹងអញ្ចឹងបុគ្គលដែលគ្មានទំនុកទុកចិត្តលើខ្លួនឯងនេះបុគ្គលដែលគ្មានការពិសោធន៍បុគ្គលដែលជឿដែលគ្មានការពិសោធន៍នេះអញ្ចឹងគឺបុគ្គលហ្នឹងគឺធីងធងមែនតើណាធីងធងមែនតើពេលណាដែលស្អប់គឺស្អប់គឺអាចមិនទាន់ទាំងដឹងផងនោះស្អប់គេបាត់ទៅហើយមិនទាន់ទាំងដឹងឧបមាថាកូនត្រេនឹងល្បីណាចុះក្នុងកសែតចុះក្នុងវត្ថុចូលក្នុងវត្ថុចុះក្នុងកសែតចុះក្នុងទស្សនវដ្តីនឹងច្រើនមែនតើថាកូនត្រេនឹងជាតារាម្នាក់ប៉ុន្តែលេងសាប់គេបកកាយពាក្យចចាមតារាមួយថាកូនត្រេនឹងប្រុសច្រើនណាថាកូនត្រេនឹងទម្លាក់កូនច្រើនដងហើយថាកូនត្រេនឹងផឹកថ្នាំញៀនមកច្រើនណាថាកូនត្រេនឹងជោគបាចូលក្លឹបអីច្រើនណាហើយដល់ពេលអញ្ចឹងខ្ញុំនឹងគ្រាន់តែអាននៅក្នុងពាក្យចចាមអារាមនោះ
ខ្ញុំចាប់បានស្អប់កូនត្រេនឯងបាត់ទៅហើយកូនត្រេនគឺជាមនុស្សល្អតែអត់វាអត់ខុសអីទេកូនត្រេនអត់ខុសអីទេគឺជាមនុស្សល្អណាប៉ុន្តែពាក្យចចាមអារ៉ាប់នឹងកាត់មកយើងបាត់ទៅយើងស្អប់ទៅជាងការមនុស្សខ្លះអាក្រក់អីនៅខាងក្រៅខ្លួននឹងអាក្រក់អីប៉ុន្តែបកកាត់ពាក្យចចាមអារ៉ាប់ថាគាត់ជាមនុស្សល្អថាគាត់ជាមនុស្សជោគជ័យថាគាត់ជាមនុស្សប្រសើរថាគាត់ជាមនុស្សដែលគួរឲ្យគោរពហើយដល់ពេលចឹងជាខំប្រឹងជឿទៅអាការជឿបែបហ្នឹងឯងដែលនាំឲ្យយើងធ្វើខុសដែលនាំឲ្យយើងគិតខុសអញ្ចឹងហើយគឺអាចចំណុចទី8នេះគឺចង់ឲ្យប្រិយមិត្តនឹង ignore the rumor នឹងគឺមានន័យថាយើងចាប់ផ្ដើមបដិសេធឬក៏យើងចាប់ផ្ដើមកុំជឿនៅពាក្យចចាមអារ៉ាមនេះជឿនៅពាក្យចចាមអារ៉ាមដែលគាត់តែឮតតគ្នាដែលយើងរកចង់រកដើមមិនឃើញហ្នឹងណាសូមមេត្តាកុំជឿអីចាប់ផ្ដើមជឿលើខ្លួនឯងជឿលើខ្លួនឯងចាប់ផ្ដើមជឿលើការគិតរបស់ខ្លួនឯងចាប់ផ្ដើមជឿលើសមត្ថភាពចាប់ផ្ដើមជឿលើលទ្ធភាពខ្លួនឯងនេះចាប់ផ្ដើមអភិវឌ្ឍខ្លួនតាមរយៈនៃការជឿរបស់យើងតាមរយៈនៃភាពមានជំនឿរបស់យើងនេះគឺយើងចាប់ផ្ដើមអភិវឌ្ឍខ្លួនយើងស្រឡាញ់ខាងអីយើងគិតថាចំណុចណាដែលល្អសម្រាប់យើងគិតថាសមត្ថភាពនឹងគឺល្អសម្រាប់យើងដែរឬទេគឺយើងចាប់ផ្ដើមអភិវឌ្ឍចេញពីខ្លួនយើងនេះតាមអភិវឌ្ឍដោយមិនជឿទៅលើពាក្យចចាមអារ៉ាមដោយគំគិតអំពីពាក្យចចាមអារ៉ាមនេះព្រោះនៅពេលដែលយើងលឺតតគ្នានេះយើងចំណាយពេលច្រើនណាស់ការពិភាក្សាជាមួយអ្នកដទៃយើងចំណាយពេលច្រើនណាស់ក្នុងការដែលយើងទៅសើជ្រាវយើងចំណាយពេលច្រើនណាស់ក្នុងការនិយាយដើមពីរឿងនឹងចំណាយពេលច្រើនមែនទែនអញ្ចឹងគឺយើងយកពេលទាំងអស់ហ្នឹងយកមកគិតយកមកយកសាងនូវសមត្ថភាពនៃការគិតរបស់យើងហើយសមត្ថភាពនៃការគិតរបស់យើងទៅរកលុយឲ្យយើងទៅរកភាពជោគជ័យរបស់ឲ្យយើងទៅរកភាពជោគជ័យឲ្យយើងទៅរកភាពប្រសើរឲ្យជីវិតរបស់យើងអានេះបានល្អអញ្ចឹងគន្លឹះទី8ហ្នឹងបើសិនជាអស់លោកអ្នកស្ដាប់ដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីដាំដាំជីវិតនឹងចង់បាននៅការទុកចិត្តលើខ្លួនឯងនេះចង់បាននៅការកសាងនៅទំនុកទុកចិត្តខ្លួនឯងនឹងឲ្យដល់កម្ពុជានេះគឺត្រូវតែបដិសេធឬក៏ត្រូវតែមិនជឿទៅលើពាក្យចចាមអារ៉ាមហ្នឹងឯងតកតងទៅនឹងរឿងដែលថាឮតតគ្នាហ្នឹងគឺដូចជាបងប្អូនដែលកំពុងតែសិក្សាថ្នាក់ទី11ថ្នាក់ទី12ឬកំពុងតែរៀនចប់អញ្ចឹងគាត់ឮតគ្នាថារៀននៅសាលានេះល្អរៀននៅសាលានេះអត់ល្អហើយថែមទាំងគាត់នឹងអត់ដែរមកភ្នំពេញទៀតដែរមកមើលមហាវិទ្យាល័យនឹងទៀតគាត់ឮតតតគ្នារកចង់រកដើមមិនមានថាមហាវិទ្យាល័យនេះល្អគាត់ឮទៅតាមគេណាមហាវិទ្យាល័យនេះអត់ល្អទេតាមពិតវាអត់មានមហាវិទ្យាល័យល្អឬក៏មហាវិទ្យាល័យអាក្រក់នឹងទេមានទេពីព្រោះគាត់អត់ដែរមកគាត់ឮតតតគ្នាណាកន្លែងនឹងហេតុដែលនាំឲ្យគាត់នឹងមានការភ័យខ្លាចមែនតើមួយទៀតគាត់ឮតគ្នាថានៅមហាវិទ្យាល័យនឹងគឺរៀនប្របាមហាវិទ្យាល័យនឹងគឺរៀនទៅដូចថាគ្រូតាំងតៃណាជាល័យនៅមហាវិទ្យាល័យនេះទូរៀនទៅតែអត់បានបន្ទុកនឹងគេអត់ឲ្យឡើងញាក់នឹងឡាអញ្ចឹងគឺធ្វើឲ្យគាត់ភ័យខ្លាចតែម្ដងដោយសារតែពាក្យចចាមអារ៉ាមណាគឺសុំឲ្យជឿជាក់លើខ្លួនឯងឲ្យមានទំនុកទុកចិត្តលើខ្លួនឯងកុំជឿទៅលើគេប៉ុន្តែជឿទៅលើខ្លួនឯងជឿទៅលើសមត្ថភាពនៃការគិតខ្លួនឯងជឿទៅលើខួរក្បាលរបស់ខ្លួនឯងនេះពីព្រោះខ្ញុំបានបញ្ជាក់ឲ្យថាខួរក្បាលរបស់យើងការគិតរបស់យើងនឹងគឺជាទេសកលដ៏ស័ក្តិសិទ្ធិបំផុតដើម្បីរកផលប្រយោជន៍រកភាពជោគជ័យឲ្យយើងនឹងគឺជាចំណុចទី8ចំណុចទី9គឺចាប់ផ្ដើមស្មោះត្រង់ជាមួយនឹងខ្លួនឯងនឹងគឺជាកន្លឹះដើម្បីសាងនៅទំនុកទុកចិត្តលើខ្លួនឯងមួយទៀតណាចំណុចទី9ហ្នឹងគឺចាប់ផ្ដើមស្មោះត្រង់ជាមួយនឹងខ្លួនឯងបុគ្គលច្រើនណាស់នៅក្នុងលោកហ្នឹងគឺគាត់អត់ស្មោះត្រង់ជាមួយខ្លួនឯងណាកូនត្រេនគាត់អត់ស្មោះត្រង់ជាមួយខ្លួនឯងទេគាត់អត់គោរពពេលវេលាគាត់អត់ឲ្យតម្លៃដល់ខ្លួនឯងទេគាត់អត់គោរពខ្លួនឯងឧបមាថាម៉ោង9គាត់ទៅទៅចូលគេងប៉ុន្តែម៉ោង9ហ្នឹងគឺគាត់អត់ចូលគេងមើលរឿងកូរ៉េមើលរឿងអាមេរិកាំងមើលរឿងខ្មែរអញ្ចឹងតើគាត់អានតសែតអានទស្សនាវដ្តីអញ្ចឹងរឿងនោះវាជារឿងល្អហើយដែលគាត់មានឱកាសដើម្បី
្រើខួរក្បាលរបស់គាត់ទៅរករបស់អីដែលថ្មីថ្មីបន្ថែមទៀតតែគាត់អត់បានគ្រប់ខ្លួនឯងទេមែនទេគាត់អត់បានគ្រប់ឬខ្លួនឯងអាការគ្រប់ដល់ខ្លួនឯងអាការស្មោះត្រង់ទៅលើខ្លួនឯងហ្នឹងគឺជាគុណលិះនៃការសាំងនៃទំនុកទុកចិត្តមែនទេគាត់ថាគាត់ឈ្នះខ្លួនឯងទៅពេលដែលគាត់ដាក់ពេលវេលាឲ្យគាត់ធ្វើហ្នឹងមានន័យថាគាត់ឈ្នះខ្លួនឯងទេម៉ោង8ត្រូវជប់គេប៉ុន្តែគាត់ថាចាំបន្តិចទៀតក៏មិនអីដែរហ្នឹងគឺជាការមិនឲ្យតម្លៃខ្លួនឯងហ្នឹងគឺជាការមិនគោរពហ្នឹងគឺជាការមិនស្មោះត្រង់ខ្លួនឯងបើសិនជាចង់ទទួលបានជោគជ័យលើការកសាងទំនុកចិត្តឲ្យខ្លួនឯងនេះគឺដាច់ខាតគឺត្រូវតែមានភាពស្មោះត្រង់ជាមួយខ្លួនឯងមិនតែពេលវេលាទេគឺអីក៏ដោយគឺឧបមាថាគាត់ជាមនុស្សដែលក្រគាត់ជាមនុស្សដែលក្រជាមនុស្សដែលក្រសំទីឧទាហរណ៍មួយថាគាត់ជាមនុស្សដែលក្រគាត់អត់មានលុយទេអញ្ចឹងគាត់មិនត្រូវធ្វើជាចោរគាត់ថាមិនត្រូវធ្វើជាចោរចេះដាច់ខាតយើងត្រូវតែរកទទួលទានដោយកម្លាំងញើសឈាមរបស់ខ្ញុំត្រូវតែធ្វើអីអីដើម្បីប្រយោជន៍គ្រួសាររបស់ខ្ញុំដែលភាពស្មោះត្រង់របស់ខ្ញុំតែបើសិនជាគាត់អត់ឲ្យតម្លៃដល់ខ្លួនឯងបើសិនជាគាត់អត់ស្មោះត្រង់ជាមួយខ្លួនឯងគាត់ទៅធ្វើចោរបាត់ទៅមែនទេប៉ុន្តែគាត់ដាច់ខាតគឺគាត់មិនធ្វើអញ្ចឹងទេលោកគ្រូពេទ្យម្នាក់លោកគ្រូពេទ្យម្នាក់ដែលវះកាត់លោកគ្រូពេទ្យម្នាក់ដែលល្អគឺគាត់ស្មោះត្រង់ជាមួយខ្លួនឯងបើជាអ្នកដតីហត់លុយទៅឲ្យគាត់គាត់ថា no ពីព្រោះទូនីតិរបស់ខ្ញុំគឺបំរើទូនីតិរបស់ខ្ញុំគឺខ្ញុំចាប់ផ្ដើមបំរើដល់អ្នកជំងឺដល់ជនរងគ្រោះទាំងឡាយគឺខ្ញុំមិនទៅយកលុយគេផ្ដេសផ្ដាសទេនាយករដ្ឋមន្ត្រីមួយដាក់បកាយនេះគឺមិនទទួលសោកប៉ាន់ពីអ្នកដតីទេរដ្ឋត្រីមួយដកបកាយនឹងគឺមិនត្រូវសោកប៉ាន់ជាមួយអ្នកដតីសោះមួយដែលបកាយនឹងត្រូវតែខំប្រឹងរៀនមិនសោកលុយគ្រូទេត្រូវគោរពពេលវេលាទៀងទាត់នៅក្នុងការសិក្សាកាលណាបើសិនជាយើងគោរពទូនាទីយើងស្មោះត្រង់ជាមួយខ្លួនឯងគាត់ត្រូវគូធ្វើឲ្យជីវិតរបស់យើងមានភាពជឿជាក់មែនទេគ្រប់មាគាទាំងអស់បើសិនជាយើងមានភាពស្មោះត្រង់ជាមួយខ្លួនឯងព្រមិនគឺគូអាភាព confidence អាការកសាងនៅទំនុកទុកចិត្តលើខ្លួនឯងវាចាប់ផ្ដើមដែរមកហើយយកប្រាំមើលឃើញខ្លួនយើងជាមនុស្សល្អមើលឃើញខ្លួនយើងនឹងជាមនុស្សខ្លាំងមើលឃើញខ្លួនយើងនឹងជាមនុស្សដែលថ្លៃថ្នូរមែនទែនអាកន្លែងទាំងហ្នឹងដែលធ្វើឲ្យជីវិតរបស់យើងនឹងគឺមានភាពជឿជាក់លើខ្លួនឯងកាន់តែខ្លាំងទៅខ្លាំងទៅគឺមិនហ្នឹងគឺយើងនិយាយតទៅទៅនឹងផ្នត់គំនិតតទៅទៅនឹងការកសាងនៅកម្លាំងចិត្តតទៅទៅនឹងការកសាងនៅទំនុកទុកចិត្តឲ្យខ្លួនឯងការកសាងនៅទំនុកទុកចិត្តឲ្យខ្លួនឯងនឹងគឺជារឿងសំខាន់មែនទែនបញ្ជាក់ម្ដងហើយម្ដងទៀតថាការកសាងនៅកម្លាំងចិត្តឲ្យខ្លួនឯងនឹងគឺជារឿងដែលសំខាន់មិនអាចខ្វះបានទេអស់លោកអ្នកស្ដាប់គឺអត់អាចខ្វះបានទេកាលណាបើសិនជាយើងខ្វះខាតនៅការទំនុកទុកចិត្តលើខ្លួនឯងនឹងគឺយើងប្រកាសជាបរាជ័យក្នុងឆាកជីវិតរបស់យើងនឹងយើងគឺជាបរាជ័យរឿងនេះគឺពីណាក៏គេធ្វើបានដែរប៉ុន្តែហេតុអីបានជាមនុស្សម្នាក់នឹងធ្វើបានហេតុអីបានជាមនុស្សរាប់លានអ្នកទៀតធ្វើបានមកពីមនុស្សម្នាក់នឹងជឿជាក់លើខ្លួនឯងមកពីមនុស្សម្នាក់នឹងគាត់ហ៊ានមកពីមនុស្សម្នាក់នឹងគាត់ហ៊ានធ្វើតែកន្លែងទាំងនេះគឺហ៊ានធ្វើកន្លែងទាំងនេះដែលគាត់ទទួលបានជោគជ័យតែប៉ិតគឺមនុស្សដូចគ្នានឹងឯងខ្ញុំទាញចូលទៅទី9វិញតកតងទៅនឹងបើសិនជាចង់ឲ្យខ្លួនឯងមានទំនុកទុកចិត្តគឺត្រូវតែចាប់ផ្ដើមស្មោះត្រង់ជាមួយនឹងខ្លួនឯងគោរពខ្លួនឯងឲ្យតម្លៃដល់ខ្លួនឯងបើសិនជាយើងរៀននៅសាលាណានរណាជាអ្នកឲ្យពិន្ទុលោកគ្រូលោកគ្រូអ្នកគ្រូជាអ្នកឲ្យពិន្ទុបើសិនជាអត់មានលោកគ្រូអ្នកគ្រូទេក៏យើងមិនអាចបានពិន្ទុដែរក៏ប៉ុន្តែបើសិនជាយើងរៀននៅក្នុងជីវិតរបស់យើងនរណាជាអ្នកឲ្យពិន្ទុដល់ជីវិតរបស់យើងគឺខ្លួនឯងនឹងឯងគឺខ្លួនឯងនឹងឯងដែលជាអ្នកឲ្យពិន្ទុដល់ជីវិតរបស់យើងនេះអញ្ចឹងបើសិនជាយើងឲ្យពិន្ទុតិចយើងឲ្យធ្វើអីពីព្រោះយើងជាអ្នកឲ្យនោះមានអ្នកណាជាអ្នកឲ្យយើងត្រូវឲ្យពិន្ទុរបស់យើងថាយើងជាមនុស្សខ្លាំងឡាខ្ញុំអស្ចារ្យខ្ញុំគោរពខ្លួនឯងខ្ញុំឲ្យតម្លៃដល់ខ្លួនឯងស្មោះត្រង់ជាមួយនឹងខ្លួនឯងខ្ញុំជាមនុស្សល្អខ្ញុំជាមនុស្សដែលប្រសើរគឺយើងចាប់ផ្ដើមឃើញខ្លួនយើងជាក្នុងផ្លូវវិជ្ជមានបែបនឹងក្នុងផ្លូវអស្ចារ្យបែបនឹងឆ្លៃទាំងហើយប្រិមិត្តគឺជាកូនសោមួយដើម្បីសាំងនៅទំនុកចិត្តទុកចិត្តឲ្យខ្លួនឯងនឹងគឺជាចំណុចទី9ចំណុចទី10គឺបើសិនជាយើងចង់បាននៅការទុកចិត្ត
ដល់ខ្លួនឯងនោះគឺសូមឲ្យអស់លោកអ្នកស្ដាប់នឹងចាប់ផ្ដើមទទួលខុសត្រូវចំពោះសកម្មភាពចាប់ផ្ដើមរៀនទទួលខុសត្រូវមនុស្សខ្លះនឹងគឺគាត់អត់ចេះទទួលខុសបុគ្គលមួយចំនួននឹងគឺគាត់អត់ចេះទទួលខុសត្រូវទេឧបមាថាគាត់មកធ្វើការជីវិតគាត់ប្រាប់ថាស្ទះចរាចរណ៍គាត់ប្រាប់ថាម៉ូតូបាយកង់គាត់ប្រាប់ថារវល់គាត់ជាប់ថាមានភារកិច្ចការដោះសារនឹងមិនមែនជារឿងធម្មតាទេប្រិមិត្តគឺជាជំងឺមួយការដោះសារនឹងគឺជាជំងឺពួយការទទួលខុសត្រូវចំពោះខ្លួនឯងនឹងគឺជារឿងមួយដែលសំខាន់ឬមួយដែលសំខាន់ដែលមនុស្សទាំងឡាយទាំងគឺត្រូវតែមានអានឹងនៅពេលដែលយើងទៅតូចយើងទទួលខុសត្រូវតូចនៅពេលដែលយើងកាន់តែធំធាត់ទៅនៅពេលដែលយើងកាន់តែមានទួលនីតិធំទៅអាការទទួលខុសត្រូវរបស់យើងនឹងគឺកាន់តែធំទៅកាន់តែច្រើនទៅច្រើនទៅបើមិនដែលយើងអត់មានភាពទទួលខុសត្រូវចំពោះជីវិតរបស់យើងយើងអត់មានភាពទទួលខុសត្រូវចំពោះការងាររបស់យើងមកតាប្រិមិត្តដែលកំពុងស្ដាប់នឹងអស់លោកអ្នកស្រីដែលកំពុងស្ដាប់នឹងគាត់អត់បានទទួលខុសត្រូវចំពោះភារកិច្ចរបស់គាត់ទេគឺភារកិច្ចនឹងគឺអត់ជោគជ័យនឹងឯងក្នុងគ្រួសារមួយបើមិនជាលោកឪពុកម្ដាយគាត់អត់ទទួលខុសត្រូវចំពោះកូននេះយ៉ាងម៉េចដែរគឺគ្រួសារនេះក៏អត់មានសុភមង្គលកូនទាំងឡាយបើសិនជាអត់ដឹងអំពីភារកិច្ចរបស់ខ្លួនអ្នកការទទួលខុសត្រូវថាធ្វើកូនល្អដឹងយ៉ាងម៉េចដឹងគ្រួសារដឹងក៏អត់មានសុភមង្គលដែរបុគ្គលិកនៅក្នុងក្រុមហ៊ុនទាំងឡាយបុគ្គលិកនៅក្នុងអង្គភាពទាំងឡាយបុគ្គលិកនៅកន្លែងធ្វើការទាំងឡាយនឹងគឺអញ្ចឹងដែរកាលណាបើសិនជាគាត់មិនទទួលខុសត្រូវចំពោះភារកិច្ចរបស់គាត់តែគាត់ត្រូវធ្វើម៉េចមេរបស់គាត់ប្រាប់ឲ្យធ្វើម៉េចឬក៏គាត់ធ្វើម៉េចដើម្បីឲ្យអង្គភាពរបស់គាត់នឹងរីកចម្រើនអញ្ចឹងក៏បុគ្គលិកឬក៏ក្រុមហ៊ុននឹងក៏អត់ទទួលបានជោគជ័យដែរហើយរកស៊ីក៏អត់ទទួលបានជោគជ័យដែរបើសិនជាមនុស្សម្នាក់ម្នាក់នឹងគឺអត់ស្ដាប់គ្នាមនុស្សម្នាក់ម្នាក់នឹងក៏អត់មានភាពទទួលខុសត្រូវនឹងឯងអញ្ចឹងហើយភាពទទួលខុសត្រូវនឹងគឺជាកត្តាសំខាន់ហើយភាពទទួលខុសត្រូវនឹងមិនមែនយើងទៅរៀនពីអ្នកដទៃទេភាពទទួលខុសត្រូវយើងរៀនអំពីការគិតរបស់យើងរៀនអំពីជីវិតរបស់យើងហើយប្រើនៅភាពទទួលខុសត្រូវនឹងជាប្រចាំយើងចាប់បានទទួលនៅភាពខុសទទួលរៀនទទួលខុសត្រូវយើងចាប់បានហ្វឹកហាត់នៅការទទួលខុសត្រូវនឹងគ្រប់ភារកិច្ចទាំងអស់ពីព្រោះជីវិតរបស់យើងគឺជាការទទួលខុសត្រូវនឹងឯងបើមិនតែយើងបើកម៉ូតូអប់មកថាយើងបើកម៉ូតូអប់មកថាយើងបើកឡានមិនតែយើងអត់មានប្រភពទទួលខុសត្រូវក្នុងការបើកនឹងទេយើងប្រកាសជាគ្រោះថ្នាក់ចរាចរណ៍ងាប់ហើយមែនទេអញ្ចឹងបានន័យថាគ្រប់ផ្នែកទាំងអស់នៃជីវិតរបស់យើងនឹងគឺរៀនទទួលខុសត្រូវនឹងឯងអញ្ចឹងហើយបានជាអ្នកកោះសួរខ្ញុំថាធ្វើម៉េចឲ្យមានភាពទទួលខុសត្រូវណាខ្ញុំឆ្លើយប្រមាថអញ្ចឹងឯងខ្ញុំឆ្លើយថាបើសិនជាចង់ឲ្យគេសួរខ្ញុំថានឹងធ្វើយ៉ាងម៉េចដើម្បីឲ្យមានទំនុកទុកចិត្តដល់ខ្លួនឯងហើយខ្ញុំឆ្លើយតែមួយម៉ាត់ហ្នឹងឯងខ្ញុំឆ្លើយត្រូវចង់ឲ្យមានភាពជឿជាក់ហ្នឹងគឺត្រូវតែរៀនត្រូវតែហ្វឹកនៅភាពទទួលខុសត្រូវនឹងបើមិនជាចង់មានភាពជឿជាក់លើខ្លួនឯងហ្នឹងត្រូវតែទទួលខុសត្រូវរៀនទទួលខុសត្រូវហ្វឹកហាត់នៅការទទួលខុសត្រូវនៅពេលហ្នឹងគឺយើងមានភាពជឿជាក់លើខ្លួនឯងណាអាភាពទទួលខុសត្រូវហ្នឹងគឺមិនត្រឹមធ្វើឲ្យយើងនឹងឃើញខ្លួនយើងជាមនុស្សដែលសំខាន់ទេវាថែមទាំងឃើញឲ្យអ្នកដទៃនឹងឃើញថាយើងនឹងគឺជាមនុស្សដែលសំខាន់មែនទែនហើយបុគ្គលិកបែបហ្នឹងក្រុមហ៊ុនណាក៏គេចង់បានដែរខ្ញុំថាឡើយក្រុមហ៊ុនដទៃទៀតសម្បីតែខ្ញុំហ្នឹងក៏ចង់បានមកបម្រើការងារឲ្យក្នុងអង្គភាពរបស់ខ្ញុំដែរព្រោះខ្ញុំគិតថាមនុស្សហ្នឹងគឺអាចរកប្រយោជន៍ឲ្យខ្ញុំបានមនុស្សហ្នឹងគឺអាចរកលុយចូលក្នុងក្រុមហ៊ុនរបស់ខ្ញុំបានអញ្ចឹងគឺខ្ញុំចង់បានមនុស្សបែបហ្នឹងហើយយើងមើលណាពីមើលណាក្រុមហ៊ុនស្ថាប័ននានាលោកដែលជាប្រធានក្រុមហ៊ុនដែលជាប្រធានអង្គភាពនេះលោកតាំងតែទៅអូនថាខ្ញុំពិបាករកបុគ្គលិកល្អខ្ញុំពិបាករកបុគ្គលិកតែទន្ទឹមនឹងនោះដែរមាននិស្សិតរាប់រយពាន់នាក់ដែលគាត់កំពុងតែដាក់ពាក្យរកការងារធ្វើណាមួយថ្ងៃទាំងគូគាត់វាយតែ CV ហ្នឹងឯងគាត់ដើររកដាក់កន្លែងនេះគាត់ដើររកដាក់កន្លែងនោះក៏ប៉ុន្តែទីបំផុតគាត់អត់អាចទទួលរកការងារបានល្អឯងគាត់អត់អាចស្វែងរកនៅការងារបានល្អឯងសំណួរសួរថាហេតុអីពីព្រោះការចេះដឹងរបស់ជាងវាជារឿងមួយហើយប៉ុន្តែអាភិបទទួលខុសត្រូវរបស់ជាងនេះគឺជារឿងមួយដែលមិនអាចខ្វះបានទេចេះប៉ុណ្ណាក៏ដោយយើងអស់ចាប៉ុណ្ណាក៏ដោយតែបើសិនជាយើងមិនមានភាពទទួលខុសត្រូវណា0តែម្ដងការងាររបស់ជាងនឹងអត់រីកចម្រើននៅក្រុមហ៊ុនរបស់គេនឹងមិនពេញចិត្តជីវិតរបស់ជាងនឹងក៏អត់ជោគជ័យខ្ញុំសូមធានាតែម្ដងកាលណាបើសិនជាគ្មានភាពទទួលខុសត្រូវណាបើសិនជាចង់បាននៅការទុកចិត្តលើខ្លួនឯងនេះ
បើសិនជាចង់បាននៅអភិបជឿចាក់លើខ្លួនឯងឲ្យដល់កម្ពុជាមួយហ្នឹងគឺយើងត្រូវតែរៀនទទួលខុសត្រូវចំពោះខ្លួនឯងនឹងគឺជាកលិះនៃការសាងនៅកម្លាំងចិត្តនៃការសាងនៅភាពជឿ